បានចឹងសូមស្វាគមន៍មកកាន់បងប្អូនក្មួយៗសាសានុសិស្សទាំងអស់បាទលើតោះបងប្អូនក្មួយៗបាទមកមើលលំហាត់របស់យើងបាទលំហាត់នេះគឺជាលំហាត់ពិសេសបាទនៅក្នុងប្រតិបត្តិឋានៈទី8បាទឥឡូវក្មួយៗមកមើលសិនចូលកំណត់តម្លៃ x និង y ដើម្បីឲ្យចំនួនសក្តានុទីន -2 លើ x y លើ5 -2 -0.2 ស្មើគ្នា បាទអញ្ចឹងសួរថាតើដើម្បីឲ្យវាស្មើគ្នាទាំងអស់បាទអញ្ចឹងបានន័យថាដើម្បីឲ្យស្មើគ្នាទាំងអស់ហ្នឹងគឺសួរថាតើយើងធ្វើយ៉ាងម៉េចបាទរੋតម្លៃ x យ៉ាងម៉េច y យ៉ាងម៉េចដើម្បីឲ្យវាស្មើគ្នាបាទអញ្ចឹងក្មួយក្មួយមកមើលលេខខាងទី1អញ្ចឹងលោកគ្រូដាក់ទី1បាទទី1នេះគឺដើម្បីឲ្យ x បាទ -2 ឬ x នេះស្មើអឺ y ឬ5ស្មើនឹង -0 ឬ2គឺក្មួយក្មួយសរសេរវាឲ្យទៅជាអឺ សមាម uh, ាត្របានន័យថាអោយវាស្មើគ្នាមកបាទអញ្ចឹងកន្លែងនេះគឺទី1គេបានបាទអញ្ចឹងគេបានមួយគួយមើលអត់តាន់សិនកន្លែងនេះគេបាន -2 នេះបាទ -2 លើ x នេះគឺស្មើនឹង -0.2 សិនបាទនេះគឺគួយគួយយក1មកសិក្សាសិនបាទអញ្ចឹង -2 លើលើ x ស្មើនឹង -0.2 បន្តមកទៀតគឺគួយគុណចូលតាមដងមកកន្លែងនេះគឺយើងអាចទៅសេបាន- ២ស្មើនឹងបាទ x គុណនឹង0.2គឺយើងបានដក 0.2x បាទអញ្ចឹងកន្លែងនេះគឺក្មួយទាញយក x តែម្ដងកន្លែងនេះគឺយើងទាញយក x មកបាទដោយសារតើ x របស់យើងកន្លែងនេះគឺយើងអាចទៅសេត្រឡប់បែបនេះបានគឺដក 0.2x គឺស្មើនឹង -2 នេះបាទបាទបន្ទាប់មកទៀតគឺក្មួយទាញយក x បាទនាំឲ្យ x យើងបាទអញ្ចឹងលោកគ្រូរញយក x តែម្ដង បាទអញ្ចឹងនាំ x នេះនេះ x របស់យើងនេះគឺ y - 2នេះគឺចែកជាមួយនឹង0.2បាទអញ្ចឹងស្មើនឹង- 2ចែកនឹង- 0.2បាទអញ្ចឹងចែកទៅក្មួយចែកទៅគឺឃើញហើយ-ចែក-គឺបានបូកបានអញ្ចឹងក្មួយមិនបាច់ដាក់សញ្ញាបូកនៅកន្លែងនេះទេយក2ចែកនឹង- 2មកបាទអញ្ចឹងក្មួយចែកមកគឺស្មើនឹង10បាទកន្លែងនេះគឺចែក10យក2ចែកនឹង0.2គឺស្មើ10បាទអញ្ចឹងយើងឃើញ x1 ហើយបាទដូចនេះ x1 គឺស្មើនឹង បាទដូចនេះ x បាទ x ស្មើនឹង10បាទស្មើនឹងនឹង10បាទនេះគឺទី1តោះក្មួយៗតើរក y ម្ដងបាទអញ្ចឹងយើងមកមើល y ម្ដងមើលក្មួយៗមើល y សិនមកបាទនេះគឺជាតម្លៃ y គឺ y = 5ស្មើ -2 ម្ដងតោះយើងសរសេរ y = 5ស្មើ -2 តោះឥឡូវក្មួយៗមកមើលសិនលោកគ្រូសរសេរសិនបាទនេះក្មួយៗឃើញនេះគេបាន y = 5ស្មើ -0.2 បាទអញ្ចឹងកន្លែងនេះគឺឈ្មោះយទៅគុណតែម្ដងមកអញ្ចឹងយើងទាញបាននាំឲ្យ y តែម្ដងមក y លើនេះបាទ y នេះបាទស្មើនឹងយក5គុណនឹង0.2អញ្ចឹងលោកគ្រូយក5គុណនឹងដក0.2នេះមកបាទអញ្ចឹងស្មើប្រមាណឡើយយើងគុណតើគឺឃើញចម្លើយតែម្ដងបាទអញ្ចឹងស្មើ1បាទយើងគុណតើគឺស្មើស្មើ1បាទអញ្ចឹងបានន័យថា y របស់យើងគឺឃើញហើយដូចនេះ y របស់យើងគឺស្មើនឹង1 អូសំតោបាទដោយសារសញ្ញាដកគឺស្មើដក1បាទអញ្ចឹងគឺស្មើដក1ទេបាទអញ្ចឹងក្មួយដាក់ដូចនេះមកដូចនេះ y' យើងគឺស្មើដកដក1បាទ y' ស្មើដកដក1បើ y' ស្មើដក1ឥឡូវក្មួយៗធ្វើការផ្ទៀងផ្ទាត់សាកមើលបាទទៀងផ្ទាត់ឥឡូវលោកគ្រូធ្វើការផ្ទៀងផ្ទាត់ឲ្យមើលបាទទៀងផ្ទាត់ទៀងផ្ទាត់ត្រង់ x ស្មើ10 y' ស្មើដក1ឥឡូវយើងសរសេរចំនួនដោយសមីការរបស់យើងបាទលោកគ្រូដាក់សមីការដើមចូលកន្លែងនេះសិនបាទអូលំហាត់ដើមមិនមែនសមីការទេលំហាត់ដើម បានអញ្ចឹងលោកគ្រូសរសេរបែបនេះស្ថាតើវាស្មើគ្នាអត់បាទឥឡូវតោះក្មួយធុយយកមកជួសមកដោយសារតែ x របស់យើងគឺស្មើប៉ុន្មានគឺស្មើនឹងបាទ10អញ្ចឹងលោកគ្រូដាក់ -2 លើលើ10បាទស្មើនឹងតម្លៃ y របស់យើងគឺស្មើ -1 អញ្ចឹងក្មួយដាក់ -1 លើលើ5នេះមកហើយស្មើនឹង -0.2 ឥឡូវយើងចែកសាកមើលថាតើស្មើនឹង0.2មែនឬក៏អត់ឥឡូវតោះលោកគ្រូចែកយក2ចែកជាមួយនឹង ដក2ចែកនឹង10បាទបាទ2ចែកនឹង10នេះគឺបានដក0.2មែនបាទអញ្ចឹងយើងបានដក0.2បាទនេះគឺ2ចែកនឹង10ហើយស្មើនឹង -1 ចែកនឹង5នេះគឺយើងចែកទៅគឺបានដក0.2ដូចគ្នាបាទ -0.2 ហើយវាស្មើនឹង0.2នេះទៀតបាទនេះស្មើនឹង -0.2 បាទឡៃនេះគឺពិតបាទ បាទពិតបែបនេះគឺបានន័យថាចម្លើយរបស់យើងគឺ x = 10 y = -1 ចាំលោកគ្រូដាក់ដូចនេះកន្លែងនេះបន្តិចបាទដូចនេះអញ្ចឹងគឺ x = 10 y = -1 បាទជឿមកបាទនេះគឺជាចម្លើយអញ្ចឹងក្មួយៗធ្វើការគូហ៊ុំចម្លើយរបស់យើងបន្តិចមកបាទបាទនេះគឺជាចម្លើយដែលយើងបានដោះស្រាយមកគឺឃើញប៉ុនេះបាទអញ្ចឹងក្មួយៗដែលបានតាមដានមើលវីដេអូនេះបាទកុំភ្លេចជួយចែករំលែកវីដេអូនេះផងបាទដើម្បីឲ្យមិត្តភ័ក្តិរបស់ក្មួយៗបងប្អូនសរសើរទៅសពបានដឹងអំពីមេរៀន ក៏ដូចជាលំហាត់មួយនេះបាទអញ្ចឹងបើសិនជាបងប្អូនឆ្ងល់សូមខមមិនប្រាប់លោកគ្រូនៅខាងក្រោមបាទលំហាត់មួយនេះគឺលោកគ្រូស៊ុំបញ្ចប់ប៉នេះបាទជាចុងក្រោយគឺលោកគ្រូស៊ុំអរគុណសូមជម្រាបលា